កាសាណូណែនាំឲ្យរ៉ូណាល់ដូចុះនិវត្តឬក៏អង្គុយបម្រុងទៅអតីតខ្សែប្រយុទ្ធអ៊ីតាលីអានតូនីញ៉ូកាសាណូបានណែនាំឲ្យគ្រីស្ទីយ៉ាណូរ៉ូណាល់ដូចុះនិវត្តពីបាល់ទាត់ឬសុខចិត្តអង្គុយជាកីឡាករបម្រុងវិញបន្ទាប់ពីមរយៈចុងក្រោយបង្ហាញទម្រង់លេងមិនសូវបានល្អរ៉ូណាល់ដូចាប់ផ្ដើមជាជំរើសដំបូងម្ដងគាត់ក្នុងការប្រកួតលីកក្រុមហ៊ុននាំរបស់លោកអេរីកធិនហែកនៃមែនឆេស្ទើរយូណៃតេដប៉ុន្ត
pin mui ni lok William Kalas chue chea tha Arsenal aich mien okas chneah pin Premier League chran cheang krom ku prechen rom ti krong Tottenham Hotspur lok Kalas da tlop chea kilako robos krom tieng pin ni pe prakop bachip ne angkle ban nje bi latthapheap robos puke knong ka prechen Premier League mun pa khnie knong chumnup London Derby ni chong sapada ni ក្រុមពូតារាង Arsenal និងបាគិឡាឋាន Emirates ស្វាគមន៍ក្រុមភ្ញៀវមកក្រៃមាសស្របពេលដែលពួកគេមានកម្លៀតពីគ្នាតែមួយពិន្ទុប៉ុណ្ណោះលូកាឡាសបានន័យថាខ្ញុំគិតថា Arsenal មានឱកាសល្អដើម្បីប្រជែងពានជាងថាត់ថាំព្រោះក្នុងរដូវកាលនេះពួកគេមិនបានលេងឆេមពៀនស៍លីកនោះទេខ្ញុំគិតថាពួកគេត្រូវតែផ្ដោតទៅលើការឈ្នះជាងឯងខ្ញុំមិនដឹងថាតើគាត់ដែររបស់ពួកគេគឺជាអ្វីនោះទេប៉ុន្តែមិនថាតែតំណែងថោហ្វឬឈ្នះពានទេខ្ញុំសង្ឃឹមថាលោកអតីតតារាទៅប្រាប់កីឡាកររបស់លោកថាក្នុងរដូវកាលនេះ យើងមានឱកាសល្អដើម្បីប្រជែងពានដូច្នេះសូមធ្វើវាឲ្យបានខ្ញុំគិតថាវាអាចជាសារមួយដ៏អស្ចារ្យប្រសិនបើគាត់និយាយបែបនោះព្រោះវាអាចបង្កើនការប្រឹងប្រែងដល់កីឡាករដូច្នេះខ្ញុំគិតថាអាសនលមានឱកាសប្រសើរជាងដើម្បីតស៊ូដណ្ដើមពាន តារាឆ្នាំរូបនេះទំនងជាមិនបន្តកងតារាជាមួយPSG ទៀតទេហើយអាចនឹងចាក់ចេញដល់គ្មានតម្លៃខ្លួនរដូវក្តៅក្រោយយើងទៅតារបាយការណ៍បានឲ្យដឹងថាកីឡាករឆ្នាំLionel Messi ទំនងជាមិនបន្តកងតារាជាមួយParis Saint-Germain ទៀតទេហើយគេអាចនឹងចាក់ចេញដល់គ្មានតម្លៃខ្លួនរដូវក្តៅខាងមុខជាការពិតណាស់ Messi បានបញ្ចូលរួមជាមួយPSG កាលពីរដូវក្តៅមុនយ៉ាងណាមិញនៅក្នុងរដូវក្តៅដំបូងគឺ Messi ពុំសូវកាក់កបខ្លាំងប៉ុន្មានដោយការដឹកបាល់សាលទេប
Gabriel Blasigas បានដឹងថាច្បាស់ការហើយ Messi មិនបន្តគង់ត្រាជាមួយ PSG ទៀតទេកីឡាករជាតិអាសង់ទីនខាងលើមិនបន្តស្នាក់នៅទីក្រុង Paris ទៀតឡើយនៅរដូវក្រោយ ញ៉ាសាច់ឆែលស៊ីដាក់គោលដៅចម្បងត្រៀមចូលប្រជែងយកតារាតម្លៃ 130 លានរូបនេះជាមួយ Man U និង Liverpool ក្លឹបឆែលស៊ីត្រូវបានគេរាយការណ៍ថាបានចូលរួមប្រជែងជាមួយ Manchester United និង Liverpool ដើម្បីទាញយកខ្សែបម្រើតម្លៃ 130 លាន pound ឬប្រមាណជា 140 លាន ឡាំ អាមេរិករបស់ Borussia Dortmund កីឡាករជូត Bellingham នៅរដូវក្តៅខាងមុខ ជាការពិតណាស់ Bellingham ខ្សែបម្រើសញ្ជាតិអង់គ្លេស ហាក់ធ្វើឲ្យក្លឹបធំៗ នៅតំបន់អឺរ៉ុបចាប់អារម្មណ៍ខ្លាំងមែនទែន ក្នុងនោះ មានទាំង Man U និង Liverpool ជាដើមបន្ទាប់ពីរូបគេ បានហាញសមត្ថភាពបានយ៉ាងល្អអដតម៉ានកណៈថ្មីៗនេះមានក្លឹបឆែលស៊ីមួយទៀតកំពុងដាក់គោលដៅចម្បងចង់បានកីឡាករវ័យ 19 ឆ្នាំដូចគ្នាយោងតាមការចុះផ្សាយរបស់កាសែតដឺថាមបានដឹងថាក្លឹបមានមូលដ្ឋាននៅភាគខាងលិចនៃទីក្រុងឡុងបានកំណត់អត្តសញ្ញាណ Bellingham ជាគោលដៅចម្បងដើម្បីនាំចូលនៅទីផ្សាររដូវក្តៅបន្ទាប់បន្ទាប់ពីពួកគេមើលឃើញថាជូគីញ៉ូនិងអិនកាឡូកាន់តេរៀងមានវ័យជ្រៃទៅហើយដូច្នេះការនាំចូលខ្សែបម្រើវ័យ 19 ឆ្នាំខាងលើគឺជារឿងដ៏ត្រឹមត្រូវបំផុត Premier League មានកីឡាកររបួសច្រើនជាងគេនៅអឺរ៉ុបកាលពីរដូវកាលមុន ទិន្នន័យថ្មីបង្ហាញថា Premier League បានមានកីឡាកររបួសច្រើនបំផុត ក្នុងចំណោម លីក កំពូល ទាំង 5 ក្នុងបាល់ទាត់អឺរ៉ុបកាលពីរដូវកាលមុន ការស្រាវជ្រាវបានបង្ហាញថា ក្នុងចំណោម កីឡាករចំនួន 1231 នាក់ដែលរងរបួស ក្នុងក្របខ័ណ្ឌ Premier League ក្លឹប Chelsea គឺជាក្លឹបដែលទទួលរងរបួសច្រើនជាងគេ ដោយមាន 97 ករណី ក្លឹប អង់គ្លេស ក៏បានទទួលរងការខាតបង់ ផ្នែកហិរញ្ញវត្ថុដ៏ធំ តាមរយៈការរងរបួសដល់កីឡាករផងដែរ គឺ 184.57 លាន ផោន មានការរបួសចំនួន 4810 ដងនៅទូទាំង លីក កំពូលទាំង 5 របស់អឺរ៉ុបដែលកើនឡើង 20% ធៀបនឹងរដូវកាល 2020-2021 ការស្រាវជ្រាវដែលធ្វើឡើងដោយក្រុមហ៊ុន Holden ក៏បានរកឃើញការរបួសរបស់កីឡាករនៅអឺរ៉ុបបានធ្វើឲ្យខាតបង់សរុបចំនួន 513.23 លានផោនដែលកើនឡើង 29%
អ្នកគ្រប់គ្រងសូមចាត់ Hanhack ឲ្យដាក់ Casemiro លេង Tottenham City ក្រោយឃើញចង្វាក់លេងដ៏ល្អនេះជំនួប Manchester Derby ជើងទី1នៅក្របខ័ណ្ឌ Premier League នឹងចូលមកដល់នៅចុងសប្តាហ៍នេះដែល Manchester City កំណត់បើកទ្វារកីឡដ្ឋានស្វាគមន៍ក្លឹប Manchester United វេលាម៉ោង 8:00 នាទីយប់នៅថ្ងៃអាទិត្យទី2ខែតុលាទោះយ៉ាងណាមុនការប្រកួតមកដល់ងាកទៅមតិអ្នកគ្រប់គ្រងក៏បានលើកឡើងជាមុនថាអ្នកចាត់ការលោក Erik ten Hag គួរតែចាត់ចែងដាក់ឈ្មោះ Casemiro ឲ្យជាប់ជំរើសដំបូងសម្រាប់ជំនួបសំខាន់ខាងមុខបន្ទាប់តែពីឃើញចង្វាក់លេងដ៏ល្អរបស់កីឡាករប្រាស៊ីលនៅជម្រើសជាតិដែលក្រុមយកឈ្នះ 5-1 ទៅលើតុយណេស៊ីកាលពីថ្ងៃមុនកាសេមីរ៉ូលេងបម្រើការពីនៅតែល្អទាំងការកាត់បាល់ខ្លីបាល់វែងក៏ដូចជាការរៀបរៀងតំបន់ប្រយុទ្ធរបស់ក្រុមគូប្រជែងអ្វីដែលសំខាន់ក៏បានចំណែកកីឡាករវ័យ30ឆ្នាំនេះផងដែរជាអ្នកកាត់បាល់ស៊ីដ៏ល្អឲ្យទៅរ៉ាហ្វីញ៉ាបញ្ចប់ទីរករបាល់រំលឹកបន្តិចកាសេមីរ៉ូផ្លាស់មកក្លឹប Manchester United នៅតម្លៃខ្លួន 70.65 លានយូរ៉ូលើសុពលភាពកុងត្រាដល់ចុងខែមិថុនាឆ្នាំ2026សេដ្ឋករបស់គេជាមួយក្លឹបលេងបាន5ប្រកួតមានពិតតែភាគច្រើនបំរងគឺជានាទីបានតិចត្រឹម185នាទីប៉ុណ្ណោះខារកើថាវត្តមានកីឡាករពីររូបនេះនឹងរុញឲ្យអាសេណាល់កាន់តែគៀកការលើកពីព្រីមៀរលីកដោយក្របខ័ណ្ឌព្រីមៀរលីកក្លឹបអាសេណាល់កំពុងបន្តឈរកំពូលតារាងដែលមាន18ពិន្ទុហើយប្រកួតសប្តាហ៍នេះត្រូវជួបក្លឹបឆែលស៊ី3គឺថតធម្មតស្ពឺនាវេលាម៉ោង 6:30 នាទីល្ងាចថ្ងៃសៅរ៍ទី1ខែតុលាមុនការប្រកួតជុំទី8មកដល់ងាកទៅអ្នកវិភាគលោកជេមីខារកើបានបង្ហាញការយល់ឃើញថាដំណើរបេសកកម្មរដូវកាល2022-23សម្រាប់អាសេណាល់ក្នុងការលើកពីលីកកំពូលគឺកាន់តែសង្ឃឹមដោយសារវត្តមានចំណោទថ្មីពពេញគុណភាពគឺ Gabriel Jesus និង William Saliba មួយពង្រឹងតំបន់លើមួយពង្រឹងតំបន់ក្រមក្របាកាត់ច្រានហើយរបបតិចនិយាយប្រាប់ Talk Sport លោក Carragher ថាបើយើងមើល Arsenal ឲ្យចង់រដូវកាលនេះគឺមិនមែនជាក្លឹបដែលយើងធ្លាប់ឃើញពីមុនមកទេខ្ញុំចង់មានន័យថាមើលទៅដូចជាក្លឹបសង្គមខ្ពស់នឹងលើកពីរង្វាន់ហើយខ្ញុំតែងតែជាអ្នកគាំទ្រមីកាតិតាខ្ញុំចូលចិត្តភាពខ្លាចរបស់គេនិងការលះបង់របស់កីឡាករវ័យក្មេងទាំងអស់លោកបន្តឆ្លងកាត់12ខែមកនេះតាមរយៈការយកបានចំណោទថ្មី Jesus និង Saliba បន្ថែមទៀតវាកាន់តែធ្វើឲ្យមានការផ្លាស់ប្ដូរសឹងតែទាំងស្រុងខ្ញុំគិតថាបើតែមានពួកគេជួយឲ្យក្រុមកាន់តែគៀកចិត្តជាងមុនរំលឹកថាលើកចុងក្រោយ Arsenal ឈ្នះពានព្រីមៀរលីកគឺសម័យកាល2003-2004ក្រុមរកណោមរបស់លោក Arsene Wenger ក៏ជាពេលវេលាលើកពានមាសក្រោយលេងមិនស្គាល់ចាញ់លោកលឺថាមែនយូនៅតែចិញ្ចឹមចិត្តចង់បានកីឡាករឆ្នើមម្នាក់នៃជម្រើសជាតិអេស្ប៉ាក្លឹប Manchester United ត្រូវបានសារព័ត៌មាន La Razón ចុះផ្សាយថាបានចាប់អារម្មណ៍ចង់ទិញយកខ្សែការពារ Pau Torres សាជាថ្មីម្ដងទៀតហើយ Torres ជាខ្សែការពារឆ្នើមរបស់ក្រុម Villarreal និងជម្រើសជាតិអេស្ប៉ាញដែលកាលពីរដូវកាលមុនរុកគេធ្លាប់បដិសេធមិនផ្លាស់ទៅកាន់ថតមស្ពឺរួចមកហើយមែនយូដូចជាក្លឹបធ្លាប់ចង់បាន Torres ក្នុងរយៈពេលពីរដូវកាលកន្លងមកនេះនឹងចូលប្រជែងយកគេម្ដងទៀតគណៈដឹកកងត្រារបស់កីឡាករនេះជាមួយ Villarreal នឹងអសពលភាពនៅឆ្នាំ2024ខាងមុខដើម្បីផ្ដាច់កងត្រារបស់ Pau Torres គឺខ្ទង់65លានដុល្លារប៉ុន្តែ Villarreal អាចនឹងលក់គេក្នុងតម្លៃទាបជាងនេះគូបញ្ជាក់ផងដែរថា Pau Torres បានជួយភាគីលោក United Emery ឈ្នះពាន Europa League កាលពីរដូវកាល2020-2021ហើយនៅរដូវកាលមុន Villarreal ក៏ឡើងមកដល់វគ្គប្រកណ្ដាលពិព្រោះពាន Champions League ផងដែរតែអត់ដឹងនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់តារាឆ្នាំ5រូបនេះធ្លាប់លេងឲ្យទាំងបាសានិងរៀលម៉ាឌ្រីតជាការពិតណាស់នៅពេលរៀលម៉ាឌ្រីតជួបជាមួយបាសេឡូណាម្ដងម្ដងតែងតែមានអ្នកគាំទ្ររាប់លានអ្នកនៅជុំវិញពិភពលោកទន្ទឹងរង់ចាំសម្រាប់ការប្រកួតដ៏ជក់ចិត្តនេះហើយគេបានឲ្យហាសនាមការប្រកួតរវាងក្លឹបយកទាំងពីរថាជាការប្រកួតអេក្លាស៊ីកូព្រោះពួកគេជាក្លឹបសម្បូរទៅដោយកីឡាករល្អល្អនិងស៊ុបស្តាល្បីៗដូចគ្នាយ៉ាងណាមិញក៏មិនងាយមានកីឡាករច្រើនដែរដែលអាចមានឱកាសលេងឲ្យក្លឹបទាំងពីរនេះនៅក្នុងអាជីពរបស់ពួកគេព្រោះថាក្លឹបទាំងពីរនេះជាក្លឹបដែលប្រកួតប្រជែងគ្នាខ្លាំងដូច្នេះហើយប្រសិនពួកគេបានលេងឲ្យក្លឹបមួយណារវាងរីម៉ាឌ្រីតឬបាសាហើយនោះពួកគេនឹងមិនចូលរួមជាមួយក្លឹបមួយទៀតដែលជាក្រុមគូប្រជែងឡើយប៉ុន្តែទោះបីជាក្លឹបទាំងពីរនេះជាក្លឹបដែលប្រកួតប្រជែងគ្នាខ្លាំងក៏ដោយក៏នៅក្នុងប្រវត្តិសាស្ត្របាល់ទាត់មានកីឡាករឆ្នាំឆ្នើម5រូបធ្លាប់លេងក្លឹបទាំងពីរនេះនៅក្នុងអាជីពរបស់ពួកគេដែរគណៈថ្ងៃនេះខាងកីឡា Top នឹងបង្ហាញឈ្មោះកីឡាករបាល់ទាត់ទាំង5ដែលធ្លាប់មានប្រវត្តិសាស្ត្រលេងឲ្យក្លឹបទាំង Real Madrid និង Barcelona 5លោក Luis Enrique លេងនៅ Real Madrid ចន្លោះពីឆ្នាំ1991ដល់1996លេងនៅ Barcelona ចន្លោះពីឆ្នាំ1996ដល់2004 4លោក Xavier Zabaleta លេងនៅ Barcelona ចន្លោះឆ្នាំ2001ដល់2007លីនរៀលម៉ាឌ្រីតចន្លោះពីឆ្នាំ2007ដល់2009 3លោកសាមូអែលអេតូលីនរៀលម៉ាឌ្រីតចន្លោះឆ្នាំ1997ដល់2000លីននៅបាសេឡូណាចន្លោះពីឆ្នាំ2004ដល់2009 2រ៉ូណាល់ដូណាហ្សារីយ៉ូលីននៅបាសេឡូណាចន្លោះពីឆ្នាំ1996ដល់1997លីនរៀលម៉ាឌ្រីតចន្លោះពីឆ្នាំ2002ដល់2007 1លូវីសវីហ្គោលីននៅបាសេឡូណាចន្លោះពីឆ្នាំ1995ដល់2000លីនរៀលម៉ាឌ្រីតចន្លោះពីឆ្នាំ2000ដល់2005
Romano tha Rangnick chong bang sai ka pi Man City mneak ni nah ka neu dak nom Man U. Neak ka sat Fabrice Romano ba bang ha pi dang tha ka lok ra Rangnick neu dak nom Manchester United ke lok chong ai club ting yok sai ka pi Manuel Akanji nah. Akanji da chi adat kilako Borussia Dortmund ban phte mok Manchester City ka pi rodai kdai kan long tae. Chana mai lok Rangnick samlang khoe samatthapiet ba kilako sanchit Swiss rup ni tang pi kida Dortmund mleh nang chong ai club ting yok tae bantop mok ka phte ko man ban kat lang pro Rangnick ban chak cheing pi damnai chi kru bong bak vi sai krohom. Fabrice Romano បានបង្ហាត់ថារដូវក្តៅនេះ Manuel Akanji ក៏ជាជម្រើសមួយសម្រាប់ខ្សែការពាររបស់ Manchester United ដែរចំណាំមិញវាបានកាត់ឡើងសោះព្រោះគេត្រូវរៀងនេះក៏សរសើរខ្លាំងណាស់តែលោកក៏បានចាក់ចេញពីតំណែងនៅ Old Trafford ធ្វើ City យកគេបាននៅទីផ្សាររដូវក្តៅជូន Mikel Obi អតីតកីឡាករ Chelsea ប្រកាសចុះនិវត្តន៍ពីបាល់ទាត់ហើយ អតីតកីឡាកររបស់ ក្លឹប Taka Chelsea និងជម្រើសជាតិ Nigeria ខ្សែបម្រើ John Mikel Obi បានចុះនិវត្តន៍ពីបាល់ទាត់ហើយនៅក្នុងវ័យ 35 ឆ្នាំខ្សែបម្រើដែលធ្លាប់ លើកពាន Champions League ជាមួយ Chelsea កាលពីឆ្នាំ 2012 បានបង្ហាញខ្លួនបាន 89 ប្រកួតឲ្យជម្រើសជាតិ Nigeria និងជួយក្រុមលើកពាន Africa Cup of Nations កាលពីឆ្នាំ 2013 គេបានចុះនិវត្តន៍ពីជម្រើសជាតិកាលពីឆ្នាំ 2019 គេធ្លាប់បានបង្ហាញខ្លួន 149 ប្រកួតនៅ Premier League ជាមួយ Chelsea និងជួយ ក្រុម ឈ្នះពានជាច្រើនដូចជា Europa League, Premier League ២ដង, FA Cup ៤ដង និង League Cup ២ដង ក្រោយចាក់ចេញពីតោឃីវ John Mikel Obi បានផ្លាស់ទៅលេងនៅ Club ចិន Tien Chin Theda, Middlesbrough, Trabzonspor, Stoke City និងចុងក្រោយ Kuwait FC ខ្សែការពារ Everton ត្រូវអបតមាន 5 សប្តាហ៍ ដោយសារបួសកោជិះ Club Everton និយាយថា ខ្សែការពារ Nathan Patterson នឹងមិនអាចលេងបានរហូតដល់ទៅ 5 សប្តាហ៍ បន្ទាប់ពីរបួសកោជើង ក្នុងកតាបកិច្ចអន្តរជាតិ ជាមួយ Scotland ខ្សែការពារ Slapsdam វ័យ 20 ឆ្នាំ ត្រូវបានបង្ខំ ឲ្យចាកចេញ អំឡុងពេល Scotland ឈ្នះ 3-0 លុយក្រាន ក្នុងការប្រកួត Nation League នៅកីឡដ្ឋាន Hampden Park កាលពីថ្ងៃទី 21 ខែកញ្ញា Everton និយាយថា Patterson ទទួលការព្យាបាលរបួសខ្សែការពាររូបនេះបានក្លាយជាកីឡាករសំខាន់កម្បាំងរឹងនាំរបស់លោក Frank Lampard នៅរដូវកាលនេះហើយបានលេងគ្រប់ការប្រកួតក្នុងក្របខ័ណ្ឌ Premier League ទោះជាយ៉ាងណាក៏ដោយឥឡូវនេះគេនឹងខកខានការប្រកួតក្នុងដីជាមួយនឹងក្រុម Manchester United នៅថ្ងៃអាទិត្យទី 9 ខែតុលា និង Tottenham 6 ថ្ងៃបន្ទាប់ Everton ក៏ប្រកួតជាមួយ Newcastle, Crystal Palace និង Fulham នៅខែក្រោយសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា